ស្តីបងប្អូនបាទដែលអត់ទាន់ចេះចែកបាទប្រធានទាំងអស់គ្នាយើងអាចមកបាទរួមជាមួយគ្នាបានអញ្ចឹងយើងមានលំហាត់របស់យើងមួយគឺបាទដឺក្រេទី3ចែកជាមួយនឹងពហុធាតុដឺក្រេទី1បាទដែលសេតម្រងបែបហ្នឹងហើយពហុធាតុ2ចែកគ្នាដែលភាគបែងរបស់វាគឺខុសពី0បាទភាគបែងមកវាខុសពី0គឺយើងបានលទ្ធផលចែកបូកជាមួយនឹងសំណល់ចែកហ្នឹងបាទតួចែកឬដល់ពេលយើងអាចសរសេរថាអាតំណាងចែកអីហ្នឹងគឺស្មើបាទយើងតម្រូវភាគបែងវាចោលកានេះ on ឯងពាក្យថាសរសេរ on នេះមានថាវាជាអនុគមនៃអីហ្នឹងអានេះ on អីហើយអាអា on នៃ x នេះគឺត្រូវតែតូចជាងបាទ d នៃ x សំណល់គឺត្រូវតែតូចជាងបាទតួចែកឥឡូវយើងមកមើលបាទយើងងាកប្រភពងាកប្រព្រឹងបាទឥឡូវយើងមកមើលរបស់យើងវិញអញ្ចឹងយើងចែកគឺយើងយកអាអាមុខនេះយើងទៅចែកជាមួយនឹងអាមុខនេះអញ្ចឹងយើងយកពុធាលើក្រេ3ទៅចែកជាមួយនឹងដឺក្រេ1មានយក 2x គុណ3ទៅចែកជាមួយនឹង x អញ្ចឹងយើងចែកទៅវាបាន 2x ការ៉េអញ្ចឹងកន្លែងនេះគឺយើងដាក់ 2x ការ៉េរួចហើយយើងគុណគ្រប់តួនៃតួចែកអញ្ចឹងគុណទៅបានទៅជា 2x គុណ3បាទ 2x គុណ3ហើយនេះគុណទៅទៅជាដក 6x ស្វ័យគុណបាទគុណ2អញ្ចឹងដល់ពេលដែលយើងដកគ្នាយើងអាចគុណសញ្ញាដកឲ្យដើម្បីងាយស្រួលគណនាបាទអញ្ចឹងគុណទៅអានេះដកអានេះបាទបូករួចហើយយើងបូកចូលគ្នាមកអញ្ចឹងអានេះបូកជាមួយនេះ0អានេះនៅសល់បាទនៅសល់ដក x ការ៉េដក x ការ៉េរួចហើយយើងតម្លាក់5ចុះអញ្ចឹងយើងយកអាដក x ការ៉េនេះយកដក x ការ៉េនេះចែកជាមួយនឹង x អញ្ចឹងគេបានទៅជាដក x អញ្ចឹងអ្វីដាក់ដាក់ដកដក x បាទដក x អញ្ចឹងយើងគុណទៅដកគុណជាមួយដក x គុណជាមួយនឹង x បានបានដក x ការ៉េបាទអានេះបានទៅជាបូក3បូក 3x អញ្ចឹងយើងគុណសញ្ញាដកបញ្ចូលអានេះបានទៅជាបូកបាទអានេះបានទៅជាដករួចហើយយើងបូកបញ្ចូលគ្នាមកអានេះបូកគ្នាវាវា0ហើយអញ្ចឹងដល់សល់តែដក 3x បូកជាមួយនឹង5រួចហើយតោះគ្នាយកអាដក3នេះយកដក 3x យកទៅចែកជាមួយនឹងចែកជាមួយនឹងអា x មុខហ្នឹងបាទអញ្ចឹងចែកទៅយើងសម្រួលតិចចោលបាទអញ្ចឹងវាសល់ដក3អញ្ចឹងកន្លែងនេះគឺយើងដាក់ដក3យើងគុណទៅដក3គុណនឹង x បានដក 3x ដកអានេះដកគុណនឹងដកវាដកគុណនឹងដកបានបូកអញ្ចឹងវាបានបូកបូក9បាទឬហើយយើងគុណសញ្ញាដកបញ្ចូលមកអញ្ចឹងបានទៅជាបូកបាទអានេះបានទៅជាដករួចហើយយើងបូកចូលគ្នាអានេះ0អានេះអសល់បានដក4អញ្ចឹងយើងឃើញថាដក4នេះវាតូចជាង x ដក3អញ្ចឹងមានថាវាគឺជាបាទសំណល់អញ្ចឹងវាគឺជាសំណល់អញ្ចឹងមានន័យថាយើងបានហើយយើងបាននៅពេលដែលយើងយក 2x ស្វ័យគុណ3ដកជាមួយនឹង 7x ការ៉េបូកឲ្យ5យើងយកទៅចែកជាមួយនឹង x ដក3យើងនឹងទទួលបានបាទគឺយើងនឹងទទួលបាន 2x ការ៉េដក x ដក3បូកជាមួយនឹងដក4ចែកជាមួយនឹង x ដក3អូខេចាំអ្វីយើងបានណាឥឡូវយើងមើលវិធីសាស្ត្រមួយទៀតគឺបាទ synthetic យើងប្រើតាមវិធីសាស្ត្រ synthetic គឺយើងយកតែមេគុណរបស់វាយកមកចែកទេបាទមានន័យថាអាកន្លែងនេះគឺពេលដែលយើងឲ្យវាស្មើ0នៅពេលដែលយើងឲ្យ x ដក3ស្មើ0ចឹង x របស់យើងគឺស្មើ3អញ្ចឹងមានន័យថាអាកន្លែងហ្នឹងគឺលេខ3អញ្ចឹងវិធីសាស្ត្រហ្នឹងគឺយើងអាចសរសេរចាកន្លែងនេះលេខ3កន្លែងនេះគឺសម្រាប់បាទលេខខាងក្រោយនេះលេខខាងក្រោយអីចឹងហើយដល់ពេលកន្លែងនេះគឺសម្រាប់មេគុណទាំងអស់របស់ពុធាបាទពុធាអាលើក្រេ3នេះអាលើក្រេ3អាលើក្រេ2ពុធារបស់បាទនិយាយឲ្យខ្លីគឺពុធារបស់ តំណាងចែកអញ្ចឹងយើងមើលមេគុណរបស់វាគឺ2បាទយកមកដាក់មកមេគុណរបស់ដឺក្រេ2ដក7មេគុណរបស់ដឺក្រេ1អត់មានអញ្ចឹងដាក់0បាទមេគុណរបស់ភូធាដឺក្រេ0បាទគឺ5ចឹងវិធីសាស្ត្រហ្នឹងគឺចែតើអ្នកនេះមើលតណាអញ្ចឹងដំបូងលេខ2នេះមេគុណ2នេះយើងដាក់នៅក្រោយរួចហើយយើងយកនេះយកអាលេខ3នេះគុណនឹងលេខ2មួយមួយណាអញ្ចឹង3គុណនឹង2វាឃើញ6អញ្ចឹងដាក់នៅលើនេះដកគ្នាមកបានដក1មើលតណាណា3គុណនឹង2ឃើញ6ហើយយកដក7ទៅដកជាមួយនឹង6អញ្ចឹងវាបានបាទបានដក1រួចហើយយើងយក3នេះយកទៅគុណមួយដក1អញ្ចឹង3គុណជាមួយនឹងដក1បានបានដក3អញ្ចឹងដក3 0ដក3វាបានទៅជាដកដក3រួចហើយយកអា3នេះមកគុណមក3នេះបាទអញ្ចឹងបានប៉ុន្មានបានដក9រួចហើយយើងបូកចូលគ្នាបាទអញ្ចឹង5បូកជាមួយនេះបានដកបាទដកដក4អញ្ចឹងអាក្រោយនេះគឺជាបាទសំណល់ចាំមានន័យថាម៉េចយើងបានទៅជា2 x ការ៉េដកជាមួយនឹង x បាទដកជាមួយនឹង3បូកជាមួយនឹងដក4ចែកជាមួយនឹងបាទ x ដក3បាទនេះគឺជាចម្លើយរបស់យើងដែលយើងបាទចែកបានអញ្ចឹងយើងមើលវិធីសាស្ត្រពីរហ្នឹងមួយណាស្រួលសម្រាប់យើងយើងអាចបាទកើប្រើការបាននៅពេលដែលទាំងអស់គ្នាសិក្សានិគមពេលដែលដល់គ្នាសិក្សានិគមគេឲ្យជាទម្រង់ពហុធាមកឬហើយទាំងអស់គ្នាចង់សរសេរវាទៅជាបាទរៀងការកំណត់របស់វាចឹងដល់អ្នកអាចប្រើវិធីសាស្ត្រនេះទៅវាលឿននៅក្នុងសម្រួលលើការគិតរបស់យើងណា។